យ៉ាកុបជំពូក4ខ14ខ្ញុំបានជូនសូមអពរប្រទានអ្នករាល់គ្នាមិនដឹងជានឹងកើតមានយ៉ាងណាដល់ថ្ងៃស្អែកទីបិទជីវិតអ្នករាល់គ្នាជាអ្វីគឺជាចំហាយទឹកទីតាដែលឃើញតែមួយភ្លែតរួចក៏បាត់ទៅដោយព្រោះការដែលយើងមិនមែនជាម្ចាស់នៃជីវិតយើងមិនអាចដឹងគឺយើងគ្រាន់តែនិយាយសន្និដ្ឋានឲ្យស្មានពីជីវិតនេះយើងក៏បាននិយាយថាជីវិតជាការធម្មតានៃមនុស្សលោកដែលកើតមកហើយនឹងត្រូវស្លាប់ទៅវិញក៏បណ្ដោយឲ្យជីវិតមនុស្សមិនបានចាប់អារម្មណ៍ហើយពិចារណាដល់ជ្រាលជ្រៅពីជីវិតនេះទេគឺយើងគិតថាជាការធម្មតាប៉ុន្តែព្រះទ្រង់យកប្រតិយទុកដាក់យ៉ាងខ្លាំងលែងហើយព្រះម្ចាស់ក៏មានប្រហាទេចង់ឲ្យមនុស្សបានយល់ពីជីវិតនេះឲ្យបានច្បាស់ពីព្រោះជីវិតនេះមានតែម្ដងសម្រាប់ដល់មនុស្សដែលមានកំណើតកើតមកក្នុងលោកនេះបើយើងទទួលមិនបានយើងមិនបានយល់ពីជីវិតនេះធ្វើឲ្យយើងឈពោះទៅភាពមួយដែលត្រូវបាត់បង់ហើយជាភាពមួយដែលត្រូវបរាជ័យក៏ជួបនៅសេចក្តីរងទុក្ខវេទនាដ៏អស់កល្បវិញដូច្នេះជាការមួយដែលយើងត្រូវយកចិត្តទុកដាក់ជាចាំបាច់ចំពោះពាក្យដែលយើងនឹងថាជីវិតបើខ្ញុំសួរដល់បងប្អូនថាជីវិតវាយ៉ាងដូចម្ដេចតើយើងស្គាល់ជីវិតនេះដែរឬទេបងប្អូននឹងនិយាយថាអ្វីដែលសម្រាប់មនុស្សដែលយើងហៅថាមានជីវិតគឺជាអ្នកដែលនៅមានខ្យល់ដង្ហើមដកចេញចូលបេះដូងនៅកំរើកយើងឲ្យអត្ថន័យថានោះហើយដែលនៅមានជីវិតឬក៏យើងនិយាយពាក្យមួយទៀតដែលយើងមិនសូវនិយាយថាជីវិតយើងថាជាការដែលរស់នៅលើលោកនេះភាពដែលរស់បើយើងពិនិត្យមើលទៅក្នុងភ្នែកដែលយើងអាចទទួលបានចាប់បានមើលទៅដើមឈើដែលយើងហៅថាជារុក្ខជាតិបើរុក្ខជាតិណាដែលមានជីវិតគឺជាដើមឈើដែលនៅមានស្លឹកមានផ្លែមានផ្កាយើងដឹងថាដើមឈើនេះនៅរស់ដូច្នេះយើងនឹងរៀនជាមួយគ្នានៅក្នុងព្រះបន្ទូលដែលបំភ្លឺឲ្យយើងយល់ច្បាស់ពីជីវិតនេះតើមានន័យយ៉ាងដូចម្ដេចហើយជីវិតនេះមានប្រយោជន៍អ្វីសម្រាប់យើងក្នុងការដែលយើងរស់នៅលើលោកសត្វថ្ងៃនេះបានជាព្រះបន្ទូលក្នុងគម្ពីរយ៉ាកុបនេះបានបើកសម្ដែងឲ្យយើងគិតហើយពិចារណាទាំងអស់គ្នាខ្ញុំអានម្ដងទៀតអ្នករាល់គ្នាមិនដឹងជានឹងកើតមានយ៉ាងណាដល់ថ្ងៃស្អែកទេបិទជីវិតអ្នករាល់គ្នាជាអ្វីគឺជាចំហាយទឹកទេតាដែលឃើញតែមួយភ្លែតរួចបាត់ទៅព្រះបន្ទូលក៏មិនបាននិយាយនៃចំទេជាសេចក្តីប្រៀបធៀបសម្រាប់ឲ្យយើងចេះគិតហើយពិចារណាជាសេចក្តីអង្គបង្ខំនៃជីវិតប៉ុន្តែបងប្អូនយល់បងប្អូនដឹងបងប្អូនឃើញជាច្បាស់នៅអ្វីដែលជាសេចក្តីប្រៀបធៀបនេះតើបងប្អូនឃើញចំហាយទឹកដែរឬទេខ្ញុំជឿថាគ្រប់គ្នាយើងបានឃើញយើងបានស្គាល់យ៉ាងជាក់ច្បាស់នៅចំហាយទឹកនេះមែនទេដូច្នេះពាក្យថាចំហាយទឹកគឺបងប្អូនយើងឃើញនៅពេលណាដែលយើងដាំទឹកឲ្យពុះយើងឃើញថាចំហាយទឹកបានចេញពីគម្របឆ្នាំងហើយទៅតាមខ្យល់ក៏បាត់ទៅដូច្នេះហើយព្រះអង្គម្ចាស់បានប្រៀបធៀបថាជីវិត
ដូចជាចំហាទឹកដែលឃើញតែមួយភ្លែតហើយបាត់ទៅដូច្នេះជីវិតយើងព្រះអង្គម្ចាស់ព្រៀបទៅចំហាយទឹកមែនប៉ុន្តែមិនមែនជីវិតយើងដូចជាចំហាយទឹកនោះទេគឺនៃរបស់ផងព្រះដែលចង់បង្ហាញពីជីវិតនេះប្រាប់ឲ្យយើងដឹងថាជីវិតយើងត្របាក់ដែលជានៃសំខាន់សម្រាប់ជីវិតនេះដូច្នេះជីវិតនេះត្រូវរស់ហើយនឹងត្របាក់ដែលយើងហៅថាស្លាប់គឺត្របាក់នេះហើយដែលយើងត្រូវមានការចិញ្ចឹមគិតហើយពិចារណាថាតើជីវិតនេះមានន័យឬក៏ជីវិតនេះធម្មតាឬក៏ជីវិតនេះមានតម្លៃដែលយើងរស់នៅលើโลกនេះយើងឲ្យអត្ថន័យណាមួយសម្រាប់ជីវិតរបស់យើងនៅពេលដែលយើងជួបជាមួយនឹងព្រះបន្ទូលព្រះដែលធ្វើឲ្យយើងមានការកន្ត្រាក់អារម្មណ៍ដែលធ្វើឲ្យយើងមានការជំនឿគិតហើយពិចារណាយ៉ាងល្អិតល្អន់បំផុតពីព្រោះសំខាន់ណាស់បើកាលណាយើងជ្រើសខុសគឺគ្មានអ្វីអាចប្រកែបានទេបើកាលណាបងប្អូនជ្រើសត្រូវបងប្អូនសម្រេចចិត្តត្រូវតាមព្រះបន្ទូលព្រះជីវិតបងប្អូនមានន័យមានតម្លៃហើយមានប្រយោជន៍ចឹងហើយបានសេចក្តីថាយើងនឹងរៀនជាមួយគ្នាដើម្បីយកព្រះបន្ទូលព្រះមកជាជាគិតហើយពិចារណាទាំងអស់គ្នាន័យសំខាន់គឺឃើញតែមួយភ្លែតហើយបាត់ទៅចំហាយទឹកគឺពិតប្រាកដមែនបងប្អូនឃើញចេញតែពីកម្រោបឆ្នាំមួយភ្លែតបាត់មិនដឹងជាតទីណាទេគឺបាត់លលីថាចុះប៉ុន្តែជីវិតមនុស្សអ្នកខ្លះនិយាយថាហេខ្ញុំបានជិតដល់100ហើយយូរដែរហើយក្រែលហើយជីវិតខ្ញុំតាំងពីកើតមកខ្លួនមកដល់ខ្ញុំឥឡូវខ្ញុំជិត100ហើយ100ឆ្នាំគឺយូរណាស់មិនមែនលឿនដូចជាចំហាយទឹកនោះទេទោះបីជាអ្នកឯង100ឆ្នាំក៏ដោយអ្នកឯងលឹង100ឆ្នាំក៏ដោយនឹងត្របាក់នៃសំខាន់ដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងជីវិតគឺត្របាក់នេះហើយដែលយើងត្រូវចាប់អារម្មណ៍តើបងប្អូនសោកស្ដាយដែរឬទេតើបងប្អូនចង់ឲ្យមានជីវិតនេះដែរឬទេតើបងប្អូនគិតដូចម្ដេចចំពោះជីវិតនេះបើមានអ្នកណាម្នាក់អាចជួយឲ្យជីវិតនេះកុំឲ្យបាត់តើបងប្អូនគិតដូចម្ដេចដែរសុខចិត្តទទួលឬក៏បងប្អូនធ្វើហីឬក៏បងប្អូនធ្វើប្រងើយធ្វើមិនដឹងធ្វើមិនលឹងនៅលើការសម្រេចចិត្តនៅពេលដែលព្រះបន្ទូលព្រះបានបើកសម្ដែងឡើងដូច្នេះមនុស្សមានការជ្រើសរើសមានការសម្រេចចិត្តដែលព្រះម្ចាស់ឲ្យយើងមានគំនិតដែរថាសម្រាប់ផ្លឹងផ្លែងពីជីវិតនេះព្រះអង្គមិនបានបង្ខំដល់បងប្អូនទេព្រះអង្គឲ្យបងប្អូនជ្រើសរើសដូច្នេះបងប្អូនមានសេរីភាពពេញទីក្នុងការទទួលយកជីវិតនេះជាការធម្មតាឬក៏យកជីវិតនេះមានន័យមានប្រយោជន៍ហើយមានតម្លៃដល់លើការជ្រើសរើសរបស់យើងឬក៏បងប្អូនយកអ្វីផ្សេងទៅតាមបំណងដែលយើងចង់បានយើងគិតថាអេខ្ញុំយកនេះផ្សេងដូចជាប្រសើរជាងជីវិតខ្ញុំតើមិនក៏តោរខ្ញុំចិត្តជ្រើសយកខាងនេះដើម្បីឲ្យខ្ញុំបានគេថាសប្បាយអស់ចិត្តនៅលើរូបនេះជួនកាលអ្នកខ្លះគិតដូចខ្ញុំឯងគិតថាមិនដឹងជាតើយកស្អីទេកាលណាយើងទៅហើយឲ្យអស់ចិត្តហ្មងអានេះខ្ញុំលឺពាក្យអ្នកខ្លះបាននិយាយនៅក្នុងអត្ថន័យដែលយើងបញ្យល់ពីជីវិតនេះមែនទេបាទរហូតដល់គេនិយាយថាធ្លាក់ទៅដល់ប្រែនរកក៏ដោយឲ្យតែមានមានឈ្មោះណាបងប្អូនណាពាក្យនេះដែលធ្វើឲ្យយើងគួរចង់សើចហើយគួរឲ្យយើងមានការចាប់អារម្មណ៍ដូចតែយើងដឹងថានេះគិតតែពីរឿងញីឈ្មោះអត់មានគិតពីរឿងដែលត្រូវនោះយ៉ាងដូចម្ដេចគឺអត់គិតនៃសំខាន់សម្រាប់ជីវិតឡើយ
ដូច្នេះយើងត្រូវគិតឲ្យមានការខ្លឹមខ្លែងហើយពិចារណានៃសំខាន់បងប្អូនហើយញីឈ្មោះក៏ដោយបងប្អូនអត់បាយក៏ហាយទឹកបងប្អូនគ្មានអីមិនបរិភោគតើញីឈ្មោះនឹងមានប្រយោជន៍អីបងប្អូនគិតឲ្យដាច់ដល់គួរឲ្យសង្វេគសម្រាប់ជីវិតយើងមានទឹកមានបាយមានខ្យល់អាកាសត្រឹមត្រូវផងយើងត្អូញយើងពោលថាវាពិបាកមែនទេក្តៅមុំមុំទៅរោងម៉ាស៊ីនត្រជាក់មកកម្ដរឲ្យវាត្រជាក់ស្រួលដេកលក់ស្រួលចុះបើថានោះវាក្តៅរហូតចឹងបងប្អូនហើយញីឈ្មោះនឹងជួយអីបងប្អូនបងប្អូនគិតឲ្យមែនទេបងប្អូនគិតឲ្យដល់តោនេះហើយជាការមួយដែលយើងត្រូវជិះចឹងគិតហើយពិចារណាដែលព្រះទ្រង់យកបន្តែទុកដាក់ត្រង់ខ្លួនចាំមើលយើងរាល់ថ្ងៃតើយើងសម្រេចទៅកាលណាព្រះអង្គជំរុញយើងថែមទៀតឲ្យយើងជ្រើសព្រះអង្គបង្ហាញផ្លូវយើងយ៉ាងត្រឹមត្រូវបំផុតដែលព្រះបន្ទូលបានបើសម្ដែងឡើងដូច្នេះយើងនឹងបន្តទៅទៀតដូច្នេះនៃជីវិតបងប្អូនអាចទទួលបានហើយអាចចាប់បានខ្លះខ្លះពីជីវិតដ៏សំខាន់នេះដូច្នេះយើងមើលនៅក្នុងគម្ពីរយ៉ូហានជំពូក14ខ6បាននិយាយថាព្រះអង្គបាននិយាយនៅក្នុងព្រះបន្ទូលថាព្រះអង្គជាផ្លូវជាសេចក្តីពិតហើយជាជីវិតដូច្នេះខ្ញុំយកពាក្យជីវិតនេះមកបកស្រាយអញ្ចឹងជីវិតនេះគឺនៅនឹងទូអង្គព្រះមួយអង្គដែលព្រះអង្គបានអះអាងថាជាផ្លូវជាសេចក្តីពិតហើយជាជីវិតព្រះអង្គម្ចាស់មិនមែនត្រឹមថាតែជាជីវិតទេព្រះអង្គម្ចាស់មានបន្ទូលថាជាម្ចាស់ហើយជាទូនៃជីវិតនេះអាមែនបានជាព្រះអង្គម្ចាស់ទ្រង់ជ្រាបទ្រង់យល់ទ្រង់ដឹងពីជីវិតដ៏មានតម្លៃជីវិតដ៏ប្រសើរជីវិតដ៏រុងរឿងសម្រាប់មនុស្សដែលត្រូវយល់ពីជីវិតនេះដែលព្រះអង្គម្ចាស់យកប្រតិយទុកដាក់យ៉ាងក្រៃលែងរឿងព្រះដែលយាងចូលមកក្នុងលោកនេះគឺរឿងជីវិតនេះហើយដែលព្រះម្ចាស់ចង់ឲ្យមនុស្សលោកបានយល់យ៉ាងជាក់ច្បាស់ពីព្រោះមានវិញ្ញាណដែលបន្លំវិញ្ញាណដែលធ្វើឲ្យយើងវង្វេងដែលធ្វើឲ្យយើងគិតថាជាការធម្មតាព្រះអត់ធម្មតាទេព្រះអង្គអន្តិសាបងប្អូនហើយព្រះអង្គម្ចាស់រោគគ្រប់ទាំងមធ្យោបាយទាំងអស់ធ្វើយ៉ាងណាឲ្យបានជីវិតនេះមកវិញពីព្រោះជីវិតនេះត្រូវបានព្រះអង្គម្ចាស់ធ្វើគ្រប់សពទាំងអស់ដែលគ្មានផ្លូវណាដែលជួយឲ្យមានជីវិតនេះបានឡើយមនុស្សដែលគិតថាខំធ្វើបុណ្យឲ្យបានច្រើននោះបានជីវិតក៏អត់ជួយអត់បានចឹងហើយបានជាប្រមាចសុចិត្តចុះយាងចុះពីម្ល៉េះមកទទួលធ្វើកិច្ចការរោងទុកជំនុំមនុស្សលោកដើម្បីទាញយកជីវិតនេះមកវិញនេះជាគោលសំខាន់ដែលយើងឃើញពីសេចក្តីលះបង់ព្រះដ៏អស្ចារ្យព្រះក៏ជាទូអង្គព្រះព្រះដ៏មានព្រះហឫទ័យអាណិតអាសូរដល់មនុស្សលោកដែលព្រះម្ចាស់ធ្វើការនេះឲ្យមានជ័យជំនះយកជីវិតមកបានមែនតើតែព្រះម្ចាស់ដាក់ជីវិតព្រះម្ចាស់ចោលបងប្អូននោះមិនមែនធម្មតាទេបើបុណ្យកុសលធ្វើបានព្រះអង្គមានអីទាំងអស់ព្រះអង្គបញ្ជូនទៅឲ្យមនុស្សបានរួចហើយបងប្អូនឲ្យព្រះអង្គធ្វើបានស្រួលណាស់សម្រាប់ព្រះអង្គប៉ុន្តែធ្វើវាមិនព្រះអង្គកាន់នោះបានជាព្រះម្ចាស់សុខចិត្តមកទទួលការនេះហើយមុននឹងព្រះអង្គម្ចាស់ទទួលបងប្អូនដឹងហើយដំណក់ញើសខ្លាយទៅជាឈាមយើងអត់ដឹងថាព្រះអង្គម្ចាស់ក្រុមគ្រៀបប៉ុណ្ណាទេទម្រាំតែព្រះអង្គម្ចាស់បានទទួលការឈឺចាប់ដែលមនុស្សលោកបានវាយដំលើរូបអង្គរបស់ផងព្រះអង្គ
ព្រះអង្គរំភើបយ៉ាងខ្លាំងឡើយពីព្រោះព្រះអង្គចាស់មកយកភាពជាមនុស្សបងប្អូនឈឺណាស់មែនទេយើងកាន់តែកំបិតមុខបន្តិចបងប្អូនរោគបែនដេមករុំឈឺផ្សាររំបាក់ណាស់ចុះទម្រង់ជាវិងព្រះអង្គម្ចាស់ហូរឈាមតាំងពីក្បាលរហូតដល់ចុងជើងតើព្រះអង្គម្ចាស់ញឿញាក់យ៉ាងដូចម្ដេចក្នុងរូបរាងកាយព្រះអង្គអាមែនអរគុណព្រះអង្គការនេះគឺធំណាស់ព្រះអង្គសម្រាប់ជីវិតជីវិតមនុស្សដែលត្រូវចាប់អារម្មណ៍ហើយត្រូវគិតឲ្យបានដិតដល់មនុស្សត្រូវតែជ្រើសរើសឲ្យសម្រេចចិត្តតែភាពច្រើនមនុស្សបាននិយាយថាខ្ញុំបណ្ដោយតាមព្រះវាសនាចុះយើងបណ្ដោយទៅតាមព្រះវាសនាទៅជាស្អីក៏តើទៅបងប្អូនហើយព្រះវាសនាជួយយើងអត់បានទេតែបងប្អូនបណ្ដោយតាមព្រះព្រះជួយបងប្អូនដែរអាឡូវីយ៉ាបងតាមព្រះគឺព្រះអាចជួយបងប្អូនបានអ្នកខ្លះទៀតអេរងចាំយីអ៊ុនបើយីអ៊ុនខ្ញុំឡើងចាំខ្ញុំមករកព្រះព្រោះខ្ញុំសង្ឃឹមយីអ៊ុនមិនដឹងឡើយដូច្នេះមករកព្រះពុទ្ធាណាស់ចាំឲ្យខ្ញុំទូទាតិចសិនឲ្យយីអ៊ុនខ្ញុំបានឡើងខ្ពស់តិចគឺជាសេចក្តីដែលយើងដោះសារចំពោះជីវិតខ្ញុំជម្រាបសេចក្តីស្លាប់មិនបានយោគយល់ចំពោះអ្នកណាម្នាក់ឡើយទោះបីជាបងប្អូននៅវ័យក្មេងទោះបីជាបងប្អូនមានឋានៈខ្ពស់ខ្ពស់ទោះបីយើងជាអ្នកមានស្ដុកស្ដង់ទោះបីជាយើងជាចាស់ជរាគឺសេចក្តីស្លាប់មិនអនុញ្ញាតឡើយទោះបីជាយីអ៊ុនបងប្អូនឡើយយីអ៊ុនបងប្អូនចឹងក៏សេចក្តីស្លាប់មិនអនុញ្ញាតដែរសេចក្តីស្លាប់គឺរងចាំឆ្មក់យើងគ្រប់វិនាទីក្នុងយើងលក្ខណៈណាក៏ដោយសេចក្តីស្លាប់គឺអាចបំផ្លាញយើងក្នុងមួយវិនាទីអាមែនបងប្អូនឯងត្រូវបាត់បង់ទាំងអស់គ្នាទាំងតូចទាំងធំទាំងក្មេងទាំងចាស់ទាំងយុវជនឡើងទាំងយុវជនចុះទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកមានអំណាចទាំងអ្នកអត់អំណាចគឺមួយប្រព្រឹត្តភេទគឺនឹងត្រូវជួបនឹងសេចក្តីស្លាប់ចឹងហើយបានជាប្រងម្ចាស់យកប្រតិទុដាក់ចំពោះជីវិតនេះតើប្រងម្ចាស់មានប្រហាទេដូចម្ដេចក្ដួលអាណិតអសូរដល់ជីវិតមនុស្សពីព្រោះគ្មានអ្នកណាទៀតអាចជួយមនុស្សលោកបានអាមែនក៏សូម្បីតែព្រះដែលមាននៅលើលោកីដែលយើងហៅថាជាព្រះដ៏ច្រើននោះក៏ជួយមនុស្សលោកមិនបានដែរមានតែតួអង្គព្រះមួយអង្គប៉ុណ្ណោះដែលអាចជួយដល់មនុស្សលោកបានទើបព្រះម្ចាស់មានព្រះបន្ទូលនៅក្នុងគម្ពីរចោទយកថាជំពូក30ខ19និងខ20ព្រះម្ចាស់បានមានបន្ទូលថាព្រះអង្គបានដាក់សញ្ញាទាំងជីវិតនិងសេចក្តីស្លាប់ទាំងប្រពោនិងបណ្ដាសានៅមុខឯងរាល់គ្នាដូច្នេះចូលរើសយកជីវិតចុះដើម្បីឲ្យឯងបានរស់នៅព្រមទាំងពូជឯងតរៀងតផងបងប្អូនព្រះអង្គដឹងថាយើងពិបាកជ្រើសព្រះអង្គយកមកសញ្ញាដាក់ឲ្យមនុស្សហើយព្រះអង្គចាស់ជំរុញឲ្យយើងយកជ្រើសរើសយកជីវិតថែមទៀតព្រ
ន្តែមនុស្សនៅតែមានចាប់អារម្មណ៍ដូច្នោះព្រះបន្ទូលនៅថ្ងៃនេះគឺបងប្អូននឹងឃើញនៅក្នុងខ19តែអត់ទាន់ចប់ទេណាកុំឲ្យបញ្ចប់នៅក្នុងកន្លែងនេះយើងតទៅដល់ខ20ទើបយើងស្គាល់អត្ថន័យនៃជីវិតបងប្អូនបញ្ចប់នៅក្នុងខ19នេះអត់ទាន់ចប់ពីនៃជីវិតនេះទេព្រះម្ចាស់គ្រាន់តែដាក់សម្ញាឲ្យយើងឃើញជីវិតនឹងសេចក្តីស្លាប់ព្រះពរនឹងមនសាតើយើងជ្រើសរើសយកអ្វីមនុស្សខ្លះតែខ្ញុំយកព្រះពរមានភាពច្រើនយើងចង់បានសេចក្តីសុខសាន្តចង់បានមានទ្រព្យសម្បត្តិច្រើនអត់ខ្វល់ពីរឿងជីវិតប៉ុន្តែអ្នកដែលចាប់អារម្មណ៍ពីជីវិតគឺជ្រើសរើសយកជីវិតជាធំសម្រាប់ការដែលយើងត្រូវការរស់នៅលើលោកនេះសូមបងប្អូនមើលនៅក្នុងកម្ពីចរិយកថាជំពូក30នៅក្នុងខ20ប្រយោជន៍ឲ្យបានស្រឡាញ់ដល់ព្រះយេហូវ៉ាជាព្រះនៃឯងនិងស្ដាប់តាមព្រះបន្ទូលទ្រង់ហើយនៅជាប់នឹងទ្រង់តទៅត្បិតគឺទ្រង់ហើយជាជីវិតនៃឯងហើយជាអាយុវែងដល់ឯងដែរឲ្យឯងបាននៅក្នុងស្រុកដែលទ្រង់បានស្បុតនឹងអាប់រ៉ាហាំនិងអ៊ីសាអហើយនិងយ៉ាកុបជាពួកអាយកោឯងថានឹងឲ្យដល់គេអ្នកដែលជ្រើសរើសយកជីវិតត្រូវតែស្រឡាញ់ដល់ព្រះដែលជាអ្នកបង្កើតនៅលោកីទាំងមូលនេះដែលទ្រង់ជាព្រះនៃយើងហើយឲ្យយើងស្ដាប់តាមព្រះបន្ទូលទ្រង់អ្នកដែលជ្រើសរើសយកជីវិតត្រូវស្រឡាញ់ព្រះត្រូវស្ដាប់តាមព្រះបន្ទូលព្រះហើយនៅជាប់នឹងព្រះនៅជាប់នឹងទ្រង់តទៅគឺជាប់ជាមួយនឹងព្រះអង្គដោយព្រះបន្ទូលថាខ្នែងដែលដាច់ពីគល់គឺនឹងត្រូវស្លាប់ដូច្នេះជីវិតយើងបើជាប់ជាមួយនឹងព្រះគឺយើងមិនស្លាប់ទេគឺយើងនឹងនៅមានពីព្រោះព្រះអម្ចាស់ជាប្រភពនៃជីវិតជាទួលនៃជីវិតត្បិតគឺទ្រង់ហើយជាជីវិតនៃឯងបងប្អូនណាបងប្អូនត្រូវចាំព្រះជាជីវិតនៃមនុស្សលោកទាំងអស់បើកណាយើងអត់មានព្រះអង្គជីវិតយើងនឹងត្រូវបាក់តែបងប្អូនមានព្រះទោះបីជាយើងបាត់នៅក្នុងលោកីយ៍នេះមែនតែយើងមានវត្តមាននៅក្នុងព្រះអង្គដែលព្រះម្ចាស់សន្យាថាព្រះម្ចាស់នឹងឲ្យជីវិតដល់អ្នកដែលទទួលព្រះរាជបុត្រានៃព្រះដែលមាននាមថាព្រះយេស៊ូវគ្រីស្ទអាមែនហើយយើងទទួលព្រះអង្គដូច្នេះយើងមើលយើងតតទៀតយើងរៀនជាមួយនឹងគ្នាព្រះបន្ទូលប្រាប់ថាឲ្យយើងស្រឡាញ់ដល់ព្រះយេហូវ៉ាឲ្យយើងស្ដាប់តាមព្រះយេហូវ៉ាយើងស្ដាប់នឹងនៅជាប់ជាមួយនឹងព្រះអង្គតបិតគឺទ្រង់ហើយជាជីវិតដើម្បីយើងមានអាយុវែងរស់នៅលើโลกនេះមើលមកខខាងលើនៅក្នុងជំពូកខ16ដោយអញបងគប់ដល់ឯងនៅថ្ងៃនេះឲ្យស្រឡាញ់ដល់ព្រះយេហូវ៉ាជាព្រះនៃឯងដើម្បីនឹងដើរតាមផ្លូវទ្រង់ហើយនឹងកាន់តាមអស់ទាំងសេចក្តីបង្គាប់និងច្បាប់ហើយនឹងបញ្ញត្តិទាំងប៉ុន្មានរបស់ទ្រង់ប្រយោជន៍ឲ្យឯងបានរស់នៅហើយចម្រើនឡើងហើយប្រយោជន៍ឲ្យព្រះយេហូវ៉ាជាព្រះនៃឯងបានប្រទានពរដល់ឯងនៅក្នុងស្រុកដែលឯងនឹងចូល
ទៅចាប់យកក្នុងបងប្អូនហើយនេះជាហេតុការណ៍ដែលកើតឡើងនៅក្នុងជំនន់គម្ពីរសញ្ញាចាស់ប៉ុន្តែឥទ្ធិពលនេះក៏មានមកដល់ពេលបច្ចុប្បន្នសប្តាហ៍នេះពីព្រោះជីវិតមនុស្សมันបាននៅមួយកន្លែងទីតែងតែដូរពីកន្លែងមួយទៅកន្លែងមួយតែអស់អ្នកណាដែលមានព្រះគឺជីវិតអ្នកនោះបានទទួលពរពីព្រះម្ចាស់គ្រប់ទីកន្លែងដែលអ្នកនោះបានធ្វើដំណើរទៅទីណាក៏ដោយគឺព្រះម្ចាស់បានគ្រប់គ្រងហើយការពារដូច្នេះយើងឃើញពីសេចក្តីដែលបន្ថែមទៀតតើបទគម្ពីរនេះបន្ថែមនៅក្នុងលក្ខណៈណាស្រឡាញ់ដល់ព្រះដល់ដែរបន្ថែមគឺដើម្បីឲ្យយើងដើរតាមផ្លូវព្រះអង្គដើរតាមផ្លូវត្រង់ហើយនឹងកាន់តាមអស់ទាំងសេចក្តីបង្គាប់និងច្បាប់ហើយនឹងបញ្ញត្តិទាំងប៉ុន្មានរបស់ទ្រង់ប្រយោជន៍ឲ្យឯងបានរស់នៅហើយចម្រើនឡើងប៉ុន្តែបើបងប្អូនមានព្រះទោះបីជាបងប្អូនដូរទៅទីកន្លែងណាក៏ដោយគឺព្រះម្ចាស់នឹងតាមថែរក្សាបងប្អូនជានិច្ចអាមែនព្រះម្ចាស់នឹងគ្រប់គ្រងព្រះម្ចាស់នឹងការពារដូច្នេះអត្ថន័យនៃជីវិតរបស់ថ្ងៃនេះមិនមែនធម្មតាទេបើបងប្អូនអត់ព្រះគឺធម្មតាហើយតែអ្នកដែលមានព្រះគឺអ្នកនោះមិនធម្មតាឡើយគឺជីវិតអ្នកនោះនឹងបានជួបនៅព្រះពរសេចក្តីសុខសាន្តសេចក្តីសន្តិភាពជាជីវិតដែលមានន័យជាជីវិតដែលមានតម្លៃហើយមានប្រយោជន៍ពាក្យថាមានប្រយោជន៍គឺបងប្អូនជួយទៅដល់អ្នកដទៃបានអត់មែនខ្លួនឯងទេប្រយោជន៍នេះមិនមែនប្រយោជន៍ខ្លួនឯងកើតអ្នកមាននោះទេបងប្អូនក៏កុំអត់ច្រឡំតែខ្លះគិតមានម្ដងថាខ្ញុំជឿព្រះសម្រាប់ព្រះម្ចាស់ទីនៅទូបង្គំបានខ្លាជាអ្នកមានដើម្បីឲ្យទូបង្គំអាចជួយដល់គេបានដល់ខ្លាជាអ្នកមានផ្លេចប្រអងបណ្ដោយអានោះជាការបួយដែលយើងសូមដែលយើងអត់មានសេចក្តីស្រឡាញ់ដល់ព្រះម្ចាស់អស់ពីចិត្តហាឡេលូយ៉ាខ្ញុំលឺមនុស្សនិយាយជាច្រើនបងប្អូនអូបើខ្ញុំត្រូវឆ្នោតបាន100លានខ្ញុំធ្វើពហិឲ្យព្រះអង្គមួយយ៉ាងស្អាតអូខ្ញុំលឺមនុស្សនិយាយច្រើនណាស់ពីកិច្ចការនេះនេះប៉ុន្តែអត់ស្គាល់ពីជីវិតអត់មានទំនាក់ទំនងជាមួយនឹងព្រះអង្គអត់នៅជាប់ជាមួយនឹងព្រះម្ចាស់អត់ធ្វើតាមច្បាប់បញ្ញត្តិរបស់ផងព្រះអង្គអត់គោរពស្វ័យបង្គំដល់ព្រះអង្គអត់លើកតម្កើងនាមព្រះម្ចាស់តែសូមព្រះឲ្យប្រទានឲ្យប្រទានពរបងប្អូនបើព្រះម្ចាស់ប្រទានដូច្នោះអ្នកនោះនឹងត្រូវបាត់តដែរដោយព្រះអង្គជួយពីជីវិតពីព្រោះព្រះពរគ្រាន់តែជាការជួយកម្ដរជីវិតយើងដែលរស់នៅក្នុងលោកីយ៍នេះតែប៉ុណ្ណោះมันអាចជួយយើងទៅភាពអកលបានទេភាពអកលគឺជាការដែលបងប្អូនស្គាល់ជាការដែលបងប្អូនដើរតាមផ្លូវព្រះអង្គការដែលបងប្អូនជួបជាមួយនឹងព្រះអង្គការដែលបងប្អូនលើកដំណើរព្រះអង្គការដែលបងប្អូនស្ដាប់ព្រះបន្ទូលហើយធ្វើតាមព្រះបន្ទូលភាពនោះឯងដែលជួយបងប្អូនមានជីវិតដ៏ប្រសើរដែលបងប្អូនស្រឡាញ់ដល់ព្រះម្ចាស់អស់ពីចិត្តដូច្នេះព្រះម្ចាស់ដាក់សម្ញែងឲ្យយើងជ្រើសរើសយកជីវិតមិនមែនយើងយកជីវិតហើយយើងឈប់ទេបងប្អូនបន្តមកខ19គឺស្រឡាញ់ព្រះតើបងប្អូនស្រឡាញ់ព្រះប៉ុណ្ណាបងប្អូនដែលសួរកូនយើងនេះមែនទេម្ដាយសួរកូនកូនអាចស្រឡាញ់ម៉ាក់ប៉ុណ្ណាបើកូនធ្វើដៃប៉ុណ្ណេះម្ដាយគឺចិត្តទេអត់ទេបើកូនធ្វើម្ដងទៀតបើកូនដាក់ដៃយេអូកាន់តែសប្បាយទៀតមែនទេបើកូនណាដាក់ដៃអស់អញ្ចឹងគឺសប្បាយមែនទេគឺអស់ពីចិត្តព្រះដូចគ្នាដែរព្រះអង្គសង្ឃាតេបងប្អូនស្រឡាញ់ព្រះអស់ពីចិត្តដើម្បីឲ្យព្រះអង្គចាស់បំពេញនូវបំណងដែលទ្រង់មានសម្រាប់ជីវិតអ្នកដែលជឿតាមព្រះអង្គបានទទួលជោគជ័យព្រះពរនិងសេចក្តីចម្រើនដែលទ្រង់បានប្រទានពរអាមែនដូច្នេះសេចក្តីស្រឡាញ់
គឺត្រូវអស់វិចិត្រអាមែនទើបមានន័យបងប្អូនមិនអស់វិចិត្រទេអត់មានន័យទេសេចក្តីស្នេហ៍របស់បងប្អូនអាមែនកណ្ដាបងប្អូនអស់វិចិត្រហើយទោះបីជាហេតុអ្វីកើតឡើងក៏បងប្អូននៅតែមើលមុខគ្នាចង់ដែរខ្ញុំប្រាប់ដល់បងប្អូនបងប្អូនមិនអស់វិចិត្រទេហេតុការកើតឡើងបងប្អូនមើលមុខគ្នាលេងចង់ពីព្រោះយើងអត់អស់វិចិត្រដូច្នេះសេចក្តីអ្វីដែលយើងមានសម្រាប់ព្រះបានជាព្រះម្ចាស់យើងស្រឡាញ់ព្រះម្ចាស់អស់ពីចិត្តទោះបីជាមានព្រះឯណាទៀតមកបណ្ដែតបណ្ដាំក៏ដោយគឺបងប្អូននៅតែស្មោះត្រង់ជាមួយនឹងព្រះអង្គពីព្រោះបងប្អូនអស់ពីចិត្តជាមួយនឹងព្រះអង្គនេះហើយជាគោលធំសម្រាប់សេចក្តីដែលយើងយល់ពីជីវិតនេះដូច្នេះពាក្យថាជីវិតនេះបងប្អូនហើយបើបងប្អូនអត់ព្រះគឺអត់ណាអត់ប្រយោជន៍បងប្អូនសប្បាយមែននៅលើលោកីនេះតែមួយភ្លែតដូចជាចំហាយទឹកចឹងគឺនឹងត្រូវបាត់តែបងប្អូនមានព្រះបងប្អូននៅគង់វង្សរហូតអស់កលជានិច្ចជាមួយនឹងព្រះម្ចាស់ដែលព្រះម្ចាស់ទ្រង់សុខហើយតែឲ្យយើងជាប់ជាមួយនឹងព្រះអង្គកុំឲ្យដាច់ពីព្រះអង្គបើអ្នកដែលកំពុងតែរៀនហើយហ្វឹកហាត់នៅក្នុងកិច្ចការដ៏ល្អនេះដែលយើងបានខំតស៊ូហើយជ្រើសរើសយកជីវិតពិតមែនជីវិតអ្នកនឹងខុសពីជីវិតមនុស្សធម្មតាយើងអត់មែននៅក្នុងជីវិតធម្មតាទៀតទេព្រះបានលើកយើងឡើងឋានជាជីវិតមួយដែលមានពន្លឺព្រះបានរីកសាយទៅដល់ភ្នែកមនុស្សគឺបងប្អូនគេនឹងបានឃើញពីពន្លឺព្រះដែលចេញពីជីវិតអ្នកដែលស្រឡាញ់ព្រះម្ចាស់អស់ពីចិត្តដែលជ្រើសរើសយកជីវិតនេះធ្វើឲ្យជីវិតមានន័យមានប្រយោជន៍ហើយមានតម្លៃក្នុងកាលដែលយើងកំពុងតែរស់នៅលើโลกសព្វថ្ងៃនេះទោះបីជាជីវិតនេះត្រូវបាត់បង់ក៏ដោយតែអ្នកនឹងមានវត្តមាននៅជាមួយនឹងព្រះរហូតអស់កលជានិច្ចជាមួយនឹងព្រះអង្គម្ចាស់ហាឡូវីយ៉ាបិទគម្ពីរយូហានទី1ចំពោះ5ខ12បាននិយាយថាអ្នកណាដែលមានព្រះរាជបុត្រានោះក៏មានជីវិតដែរតែអ្នកណាដែលគ្មានព្រះរាជបុត្រានៃព្រះទេអ្នកនោះគ្មានជីវិតឡើយអូនហើយបងប្អូនមានព្រះយេស៊ូវបងប្អូនមានជីវិតបងប្អូនជាប់ជាមួយនឹងព្រះអង្គដើរតាមផ្លូវព្រះអង្គស្ដាប់តាមព្រះបន្ទូលព្រះជីវិតបងប្អូននឹងមានន័យហើយនឹងស្ថិតស្ថេរពីព្រោះព្រះអង្គម្ចាស់ព្រះយេស៊ូវទ្រង់ជាម្ចាស់នៃជីវិតសូមព្រះអង្គម្ចាស់ប្រទានពរ